មន្ត្រីស្រុកបាទីឃាត់ខ្លួនជនសង្ស័យចំនួន5នាក់ជាបន្តបន្ទាប់រួមនឹងវត្ថុតាងខេត្តតាកែវបន្ទាប់ពីធ្វើការស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់ក្រោមការចង្អុលបង្ហាញពីសំណាក់លោកឧត្តមសេនីយ៍តូសុកសំណាងស្នងការនគរបាលខេត្តអំពីបញ្ហាទប់ស្កាត់និងបង្ក្រាបបទល្មើសគ្រឿងញៀននៅក្នុងមូលដ្ឋានខេត្តតាកែវនៅវេលាម៉ោង 10:30 នាទីនៃថ្ងៃប្រហ័ស700ខែបោះឆ្នាំកលឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី16ខែមករាឆ្នាំ2020កម្លាំងជំនាញអធិការដ្ឋាននគរបាលស្រុកបាទីសហការជាមួយនឹងកម្លាំងប៉ុស្តិ៍នគរបាលត្រពាំងសាបនិងប៉ុស្តិ៍នគរបាលកណ្ដឹងបានចុះបង្ក្រាបមុខសញ្ញាជួញដូរគ្រឿងញៀនមួយករណីនៅភូមិស្ដុកព្រៃឃុំត្រពាំងសាបស្រុកបាទីខេត្តតាកែវបានធ្វើការឃាត់ខ្លួនជនសង្ស័យចំនួន5នាក់ជាបន្តបន្ទាប់និងដកហូតវត្ថុតាងមិនថ្នាំញៀនមួយចំនួនជនសង្ស័យទី1មានឈ្មោះភោគឌីមភេតប្រុសអាយុ22ឆ្នាំមុខរបរមិនពិតប្រាកដមានទីលំនៅនៅភូមិស្ដុកព្រៃឃុំត្រពាំងសាបស្រុកបាទីខេត្តតាកែវមុខសញ្ញាជួចដូរនិងទី2ឈ្មោះកុយសុកភេតប្រុសអាយុ26ឆ្នាំមុខរបរមិនពិតប្រាកដមានទីលំនៅភូមិតស៊ូឃុំត្រពាំងសាបស្រុកបាទីខេត្តតាកែវជួចដូរហើយគាត់ខ្លួននៅភូមិតស៊ូឃុំត្រពាំងសាបស្រុកបាទីឈ្មោះទី3ឈ្មោះមេឃនឿនភេទប្រុសអាយុ26ឆ្នាំមុខរបរមិនពិតប្រាកដមានទីលំនៅនៅភូមិរកាខ្ពស់ឃុំត្រពាំងសាបស្រុកបាទីមុខសញ្ញាប្រើប្រាស់ឃាត់ខ្លួននៅចំណុចភូមិរកាខ្ពស់តែម្ដងហើយទី4គឺឈ្មោះអឿនអាងភេទប្រុសអាយុ26ឆ្នាំមុខរបរមិនពិតប្រាកដមានទីលំនៅនៅភូមិរកាឃុំត្រពាំងសាបស្រុកបាទីដែរមុខសញ្ញាគឺប្រើប្រាស់គ្រឿងញៀននៅភូមិរកាខ្ពស់នៅបានឃាត់ខ្លួននិងទី5ឈ្មោះខេងកណ្ដៀងភេទស្រីអាយុ34ឆ្នាំមុខរបរលុកការ៉េមមានទីលំនៅនៅភូមិស្មៅស្ញីឃុំត្រពាំងសាបស្រុកបាទីខេត្តតាកែវមុខរបរជួញដូរនិងឃាត់ខ្លួននៅភូមិសង្កែឃុំត្រពាំងសាបស្រុកបាទីខេត្តតាកែវក្រោយពីកំឡុងជំនាញធ្វើការដកហូតគ្រឿងញៀនសរុបចំនួន45កញ្ចប់និងតូច44កញ្ចប់ធំមួយកញ្ចប់ទូរស័ព្ទ3គ្រឿងនិងឧបករណ៍ប្រើប្រាស់មួយចំនួនទៀតបច្ចុប្បន្នជនសង្ស័យនិងវត្ថុតាងកំឡុងជំនាញកំពុងកសាងសំណុំរឿងសាក់សួរតាមនីតិវិធីនិងបន្តស្រាវជ្រាវរោគមុខសញ្ញាដែលនៅសេសសល់ដើម្បីប្រន្ទាទោសតាមច្បាប់